បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលបានតាមដាន page របស់ខ្ញុំដែលតបបង្កើត page ជួយគ្នាហើយពីមុនខ្ញុំបានជួយមីឆ្លាំងដែលជាមិត្តភ័ក្តិរបស់ខ្ញុំហើយថ្ងៃនេះដោយសារតែឃើញបងនៅក្នុង social media ដែលបងបង្ហាញនៅលើ TikTok តែពិតយើងដឹងដឹងរឿងបងច្រើនប៉ុន្តែមិននឹកស្មានថាបងឈានមកដល់ចំណុចនេះនិយាយតាមត្រង់ទៅបងប្អូនខ្ញុំឃើញ ខ្ញុំរន្ធត់មែនតើចង់និយាយខ្ញុំធ្លាប់ធ្វើការមួយបងកាលនៅកម្មវិធី CTN ហើយបងយើងធ្វើគណៈកម្មការកំ pl ែងមួយគ្នា បាទ ហើយកាលនោះបងអត់ទាន់ទេរាងកាយរបស់បងនៅស្អាតកម្លាំងរបស់បងនៅធ្វើការបាន បាទ តែអ្វីដែលខ្ញុំស្លុតចិត្តហ្នឹងចង់និយាយថាខ្ញុំជឿហ្មងចង់និយាយថាអ្នកសិល្បៈអ្នកសិល្បៈគឺយើងយករាងកាយរបស់យើងទៅបដូរទៅបំរើទៅបង្ហាញបងប្អូនខ្ញុំជឿថាបងមិនចង់កាត់ម្រាមដៃម្រាមជើងទេប៉ុន្តែធ្វើម៉េចណាយើងដើម្បីរស់មែនទេបង បាទ ដើម្បីរស់ហើយ បាទ ទីបំផុតបងមកឃើញជាក់ស្ដែងគឺបងបានកា កើ ត់អស់ មរៀម ពើមរៀនទៅហើយហើយឮថាជំងឺទឹកនោមផ្អែមវាត្រូវអញ្ចឹងខ្ញុំចេះឆ្ងល់ថាហេតុអីបានគេទៅកាត់បងបងនិយាយតិចមើល ដោយសារជំងឺទឹកនោមផ្អែមដំណាក់កាលទី1ទី2ទី3អត់អីទេដល់ដូចខ្ញុំដំណាក់កាលទី5ចុងក្រោយអញ្ចឹងសរសៃឈាមអ្នកដែលដំណាក់កាលទី5សរសៃឈាមរត់អត់ដល់ចុងដៃ វា វាខ្មៅ បាទខ្មៅអានេះប្រឈមមុខកាត់មួយទៀតហើយ ហឹម ហើយដល់ពេលវាវាកកផ្ទះកន្លែងហ្នឹងខ្មៅយូរយូរទៅវាស៊ីដល់ក្នុងឆ្អឹងស៊ីដបៅយូរយូរទៅអាលួយកញ្ចក់ហ្នឹងបាទហើយឈឺមួយយប់មួយយប់សម្ បាទ រាប់អ អញ្ចឹងយើង ត់បានទេ ទ្រាំបានទេត្រូវកាត់ ការត្រូវតែកាត់សម្រាប់ចិត្តហើយ ជីវិតបាទ បាទ នេះហើយជីវិតអ្នកកើតជំងឺទឹកនោមផ្អែមអញ្ចឹងបងប្អូន បាទ ត្រូវប្រយ័ត្នឥឡូវត្រឡប់មកវិញចង់សួរបងប្រវត្តិបងកើតទឹកនោមផ្អែមហ្នឹង បាទ តាំងពីឆ្នាំណាបងជួយបញ្ជាក់តិចមើល បាទបើជំងឺទឹកនោមផ្អែមខ្ញុំប្រវត្តិកើតមកដូចចូលជាង20ឆ្នាំហើយលោកគ្រូ 20ឆ្នាំតាំង បាទតាំង 20 ពី ឆ្នាំ 2009 2008 បាទបាទបាទ បាទ អឺយូរមែនតើហើយ បាទ មូលហេតុអីដែលបងកើតជំងឺហ្នឹងបងអាចបង្ហាញទៅប្រាប់បងប្អូនដើម្បីបងប្អូនការពារកុំឲ្យកើតដូចបង បាទមូលហេតុដែលខ្ញុំកើតជំងឺទឹកនោមផ្អែមទី1កាលហ្នឹងខ្ញុំដើរលេងល្ខោន បាទ បាទនៅសម្ដែងសិល្បៈល្ខោនបាសាក់បាទអញ្ចឹងល្ខោនបាសាក់គឺអត់ល្ងុយទល់ទល់ភ្លឺ បាទ ពេលអត់ល្ងុយយើងមិនហូបគ្រឿងផ្អែមផ្អែម បាទបាទបាទ បាទទប់ស្កាត់ហើយណាមួយអាហារហូបចុកមិនមែនយើងឆ្លោឆ្លុកដូចសំគ្រឿងអីខ្លួនឯងទេបាទអាហារហូបចុកមានអីយើងហូបហ្នឹង បាទ បាទការហូបចុកគឺសំខាន់បំផុតអ្នកដែលកើតជំងឺទឹកនោមផ្អែមគេអត់ឲ្យអត់ល្ងុយទេ បាទ អញ្ចឹងហើយមុខរបរមានតែល្ខោនប្រសាក់ប្រឈមមុខនឹងការអត់ល្ងុយអញ្ចឹងត្រូវសម្ដែងទល់ទល់ភ្លឺ ស្រាបៀបងមានហូបទេ កាលហ្នឹងយើងហូបដែរ បាទបាទ បាទហូបហូប អញ្ចឹងបងអត់ដឹងខ្លួនកើតពេលណាពេលណាមិនបងដឹងខ្លួនកើតជួនកាលមកបងកើតដែរតែបងអត់ដឹងឬមួយមិន ប្រហែលជាមួយឆ្នាំជាងបាទមុនដំបូងខ្ញុំឆ្មានថាខ្ញុំហ្នឹងឈឺគ្រុនពវៀនទេ បាទ បាទចេះតែអស់កម្លាំងបែកញើសហើយលាវទុនបបកភ្នែកល្ងុយតែសម្រាន បាទ បាទធ្វើអីអត់កើតទេហើយយប់ឡើងនោមនោមអត់បានសម្រាកទេដល់ពេលដាក់សរោមដាក់សរោមយើងរឹតតែធ្វើទុករឹតតែខ្លាំងអ្នកទាំងនោមផ្អែមគេអត់ឲ្យដាក់សរោមទេ បាទ បាទដល់អញ្ចឹងទៅបានចាប់ដើមធ្វើទុកខ្ញុំ ចំណុចយើង បាទ សិតតែអត់ដឹង បាទអត់ដឹងត បាទ ពេលរំលងបានប្រហែលចិត្តមួយឆ្នាំបានទៅជួសឈាមមើលពេលថាទឹកនោមផ្អែមកម្រិតធ្ងន់ បាទបាទបាទ ពេលឲ្យហូបថ្នាំហូប ហ្នឹងហើយ ថ្នាំបានប្រហែលខែអត់ចុះអត់ចុះគេឲ្យចាក់ខ្លួនឯង ហ្នឹងហើយ ចាក់អាំងសាលីន ចាក់ ចាក់ អាំងសាលីន រហូតមកតាំងពីចាក់មកចូល20ឆ្នាំ បាទ បាទ បងប្អូនអ្នកជំងឺទឹកនោមផ្អែមដំណាក់កាលចុងក្រោយនេះគឺវេទនាណាស់ហើយបញ្ហាបងឃើញទេបងគាត់អត់បានដឹងទៅទៀតតែខ្លួនឯងកើតអាដំណាក់កាលចុងក្រោយទៀតទី បាទ ពិតគេបើសិនជាយើងចេះពិនិត្យសុខភាពដូចក្បួនពេទ្យគេឲ្យយើងពិនិត្យសុខភាពមួយឆ្នាំអត់ណាស់ក៏បាន2ដងពាក់កណ្ដាលឆ្នាំម្ដង បាទ ចុងឆ្នាំម្ដង បាទ ឬបើគេអ្នកមានលុយគេ3ខែម្ដងអញ្ចឹងបងប្អូនសូមប្រយ័ត្នមែនតើសូមពិនិត្យសុខភាព3ខែឬក៏កន្លះឆ្នាំម្ដងអ្នកដែលវ័យចាប់ពី30ទៅឬក៏អ្នកដែលធ្វើការហត់ផឹកគ្រឿងកំប៉ុងច្រើនគ្រឿងពយាច្រើនហ្នឹងសូម បាទ ប្រយ័ត្នថែសុខភាពមែនតើនិយាយទៅ បាទ ឃើញរូបភាពបងជាក់ស្ដែងហើយសូមបងប្អូនទាំងអស់គ្នាកិច្ចឲ្យផុតកុំឲ្យមានជំងឺដូចបងជំងឺទឹកនោមផ្អែមរហូតដល់កាត់ម្រាមនេះនិយាយទៅមួយម៉ាត់បងកំពុងតែតស៊ូរស់មានមនុស្សណាចង់ស្លាប់ទេចង់និយាយថាបងពេលនេះគឺស្រែកដង្ហោយហៅដើម្បីតែចង់រស់ហើយបងកំពុងតែតស៊ូរស់ហើយមួយខែមួយខែហ្នឹងអត់អាចដេកកន្ទេលបានទេមែនទេឮថាបងបងត្រូវធ្វើការអីខ្លះដើម្បីតស៊ូរស់មួយខែមួយខែដល់ចាយប្រហែលលើឆ្នាំបង បើគិតត្រួសត្រាសទៅវាចូលចិត្ត1000គ្រាន់តែការចំណាយលើតែឆ្នាំខ្ញុំមួយមុខបាទហើយអាការចំណាយម្ហូបអាហារហ្នឹងផ្សេងទៀត បាទ ហើយនៅពេលប្រពន្ធឈឺឬឪពុកអាយុ85ហើយធ្វើអីអត់កើតទេ គឺថាបងត្រូវចេញដើរលក់អីគេបងដើម្បីបានចំណូល ខ្ញុំសម្រេចចិត្តខ្លួនឯងអត់ទាន់ជាទេពេទ្យអត់ទាន់ឲ្យទៅណាទេក៏ប៉ុន្តែបើយើងមិនទៅគឺ បាទ អស់អត់មានអីទៀតទេ ក៏ត្រូវដើរលក់សាប៊ូ បាទលក់សាប៊ូដល់ខ្លួន ដើម្បីបានចំណូលដើម្បីនឹងតស៊ូរស់ព្រោះនិយាយតាមត្រង់ទៅបងគាត់ឈឺហើយយូរមកហើយហើយបងក៏អំពាវនាវក៏មានអ្នកជួយបន្តបន្តមកដែរប៉ុន្តែខ្ញុំជឿថាអ្នកជួយគេមិនជួយយើងរហូតទេប្រជាជនយើងស្មារតីអ្នកខ្លះក៏អត់ក៏បានជួយតិចបន្តួចអ្នកខ្លះក៏បានជួយរួចហើយក៏គេឃើញបងក៏គេលេងជួយប៉ុន្តែអ្នកខ្លះគេមានចិត្តគេនៅតែជួយធ្វើម៉េចអានឹងពាក់ព័ន្ធជាមួយសេដ្ឋកិច្ចទាំងអស់គ្នាហើយខ្ញុំមកនេះគឺមកគ្រាន់តែថាចង់ឃើញជាក់ស្ដែងហើយក៏ចង់បំពេញនាវតាមរយៈនំចូលមានគេជួយខ្លះបន្តទៀតជាពិសេសគឺសូមលើកម្រាមដៃ10ទៅដល់លោកជំទាវសូភា Boucher ក៏ដូចជាលោកអគ្គនាយកក្រុមហ៊ុន Boucher ដែលគាត់គឺជាទេវតាចាត់ទុកថាមនុស្សទេវោគេហៅជាមនុស្សទេវតាដែលចិត្តល្អជ្រះថ្លាគាត់មានទ្រព្យសម្បត្តិច្រើនហើយប៉ុន្តែគាត់អត់ចាយម្នាក់ឯងទេគាត់ជួយដល់មនុស្សលោកដែលមានទុក្ខហើយគាត់ជួយច្រើនមែនតើហើយគាត់បានជួយនាយឆ្លាំងរួចហើយអញ្ចឹងសង្ឃឹមថាវីដេអូនេះទៅដល់លោកជំទាវហើយបានជួយបងអឺតាក់ស៊ីបន្តទៀតដើម្បីឲ្យបងបានថវិកាបន្តរស់តទៀតនឹងធ្វើម៉េចទេបងយើងត្រូវតស៊ូនឹងជំងឺរបស់យើងហើយនឹងតស៊ូនឹងជីវិតរបស់យើងទៅមុខទៅពេលណាពេលណាយើងមិនដឹងទេអានេះបុណ្យកុសលរបស់យើងមែនទេបង បាទ អញ្ចឹងមានតែប៉ុណ្្នឹងទេហើយចាំមើលខ្ញុំដាក់ QR របស់គាត់នៅក្នុង comment ដើម្បីបងប្អូនផ្សេងផ្សេងទៀតអាចជួយតាមលទ្ធភាពដើម្បីឲ្យបងគាត់បានបន្តទៅមុខទៀតហើយនិយាយទៅមិនចង់ឲ្យគាត់កាត់អីតទៅទៀតទេបងប្អូនខ្ញុំសង្ឃឹមថាបងនឹងតស៊ូរស់ហើយខ្ញុំសំណូមពរបងមួយតែពីនេះទៅយើងកុំទាន់សាកផលិតផលអាហារបំពន់សុខភាពអីបងខ្ញុំជឿថាដំណាក់កាលចុងក្រោយនេះបងជឿពេទ្យវិញល្អជាងមែនទេបងណា បាទ បងត្រូវស្ដាប់ពេទ្យថាដើម្បីឲ្យកុំឲ្យបងកាត់ម្រាមទៀតបងត្រូវធ្វើម៉េចបងត្រូវកាត់ស្ករបងត្រូវផ្ដាច់ជាតិផ្អែមអីម៉េចគឺបងត្រូវតស៊ូហើយថ្នាំចាក់រាល់ថ្ងៃបងប្អូនខ្ញុំធ្លាប់ទៅលឺគេអាចាក់ពុះចាក់អាំងស៊ូលីនហ្នឹងឃើញភ្នែកហើយមកឃើញគាត់ចាក់ហើយ បាទ អញ្ចឹងសង្វេគមែនតើអញ្ចឹងសំណុំពរឲ្យបងប្អូនទាំងអស់គ្នាការពារសុខភាពទាំងអស់គ្នាកុំឲ្យធ្លាក់ខ្លួនឈឺមិនដឹងខ្លួនតែធ្លាក់ខ្លួនឈឺហើយគឺវេទនាហើយតែវេទនាហ្នឹងកម្រណា អស់ហើយ បាទលក់អស់ហ្នឹង អស់ អ្នកជួយក៏គេមិនចេះតែជួយអាហ្នឹងជាជីវិត បាទ ខ្ញុំនិយាយម៉ាត់ជាជីវិតសង្វេគហើយខ្ញុំមកនេះក៏អត់មានអីដែរចង់និយាយថាអឺអ្នកសិល្បៈដូចគ្នាហើយខ្ញុំបង្កើត page ជួយគ្នានេះគឺគោលបំណងអញ្ចឹងចង់និយាយថាខ្ញុំអត់មានអីតែខ្ញុំមានសម្លេងខ្ញុំទៅជួយបងប្រើសម្លេងរបស់ខ្ញុំជួយបងដើម្បីឲ្យមនុស្សទាំងអស់គ្នាមិនថាជួយបងអ្នកសិល្បៈប្រជាជនយើងអីទាំងអស់ដែលដែលខ្ញុំមើលឃើញថាអាចជួយបានគឺខ្ញុំទៅជួយប្រើសម្លេងរបស់ខ្ញុំដំណាក់កាលនេះដើម្បីជួយគ្នាទៅវិញទៅមកដើម្បីរស់ដើម្បីដើរទៅមុខនៅក្នុងសង្គមខ្មែររបស់យើងសុទ្ធតែមនុស្សល្អទាំងអស់គ្នាសុទ្ធតែអ្នកធ្វើឲ្យជាតិបំរើជាតិរបស់យើងអញ្ចឹងខ្ញុំមានតែប៉ុណ្ណេះទេហើយខ្ញុំបានថវិកាតិចតួចដោយសារប្រញាប់ពេកខ្ញុំបានថវិកាពីបងស៊ីថានិងភរិយាដែលគាត់ទីពិតក៏លក់អាហារអាហារបំពន់សុខភាពដែរប៉ុន្តែណាក់ខានេះយកមកឲ្យបងអត់កើតទេអញ្ចឹងគាត់ជួយបងបាន100000ខ្ញុំសូមអរគុណហើយនឹង50000ទៀតខ្ញុំបញ្ញាបងស្រីបងស្រីខ្ញុំគាត់បើកហាងអឺផ្ទះបងស្រីចង់និយាយថាគាត់គាត់លក់ណែមលក់អីពីបាត់ដំបងលក់ឡតលក់អីអញ្ចឹងណា បាទ អញ្ចឹងខ្ញុំមានតែប៉ុណ្ណេះទេជូនបងសិនណាហើយចាំមើលសង្ឃឹមថាអឺនឹងមានគេជួយបន្តទៀតអឺតាមលទ្ធភាពដាក់ទៅក្នុង comment ហើយនឹងសង្ឃឹមថាលោកជំទាវនឹងបានឃើញនឹងបានជាពិសេសក្រុមការងារលោកជំទាវបានឃើញនឹងជូនសារទៅលោកជំទាវសូមឲ្យលោកជំទាវបានជួយបងតាក់ស៊ីដើម្បីគាត់បន្តរស់តទៅទៀតបាទខ្ញុំមានតែប៉ុណ្ណេះទេសូមអរគុណសូមជម្រាបលាបាទ